ខំផែនថ្នាំពោះជាតិបំរីស្រេងគង់ដល់ជួនលោកអ្នកនៅប្លង់រឹងទូរទស្សនិកជនជាទីគោរពកម្មវិធីធុរកិច្ចថ្ងៃនេះបានវិលមកជួបលោកអ្នកតាមពេលនឹងម៉ោងដដែលបាននៅក្នុងសប្តាហ៍នេះគឺប្រធានបទតាក់ទងទៅនឹងទម្លាប់ទាំង7យ៉ាងដែលធ្វើឲ្យយើងទទួលបានជោគជ័យទាំងក្នុងធុរកិច្ចនិងការដឹកនាំហើយបណ្ឌិតសំហេងកំពុងតែនៅក្នុងបន្ទប់ផ្សាយផ្ទាល់ជាមួយខ្ញុំបាទបាទមុននឹងជួបជាមួយនឹងបណ្ឌិតសំហេងខ្ញុំបាទសូមការអនុញ្ញាតសម្រាប់មួយផ្លិតសិនបាទអបៀបដែលល្អគ្មានគូប្រៀបមិនក៏មិនលៀនឆ្នាំទំនប់មកអេកស្ត្រាថ្មីក្លិនតិចការពារមានប្រសិទ្ធភាពអវងអាយចាំងភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានខំផែនថ្នាំពណ៌ជាតិនៅពេលនេះសូមជួបជាមួយលោកបណ្ឌិតតែម្ដងបាទជំរាបសួរលោកបណ្ឌិតបាទបាទបាទជំរាបសួរបងប្អូនទស្សនិកជនបាទជំរាបសួរលោកជនធូបាទខ្ញុំគ្រាន់តែរំលឹកចេះលោកបណ្ឌិតថារំលឹកចេះថាទៅចែកគ្នាបន្តិចដើម្បីឲ្យយល់ណាបាទបាទហើយពេលខ្លះទាំងខ្ញុំទាំងគេយើងក៏មិនដឹងថាទម្លាប់ប្រចាំថ្ងៃរបស់យើងតិចតិចរបស់យើងអត់ដឹងថាវាប៉ះពាល់ដល់ជោគវាសនាអនាគតរបស់យើងយើងបានចាប់អារម្មណ៍អញ្ចឹងណាបាទបាទបាទអញ្ចឹងទៅពេលខ្លះការនៅពីក្មេងក៏មិនដឹងផ្លូវជាអសញ្ញគំនិតមិនដឹងថាដើរតាមផ្លូវណាមិនដឹងថាធ្វើអីឲ្យខ្លាចជាតិមានឲ្យជោគជ័យហើយឲ្យឡើងទៅជាអ្នកឋានៈដឹកនាំក៏អត់បានដឹងបាទហើយប្រព័ន្ធផ្សព្វផ្សាយពេលនោះក៏ដូចជានៅមានកម្រិតអ្នកដែលមកផ្សាយនោះក៏មិនដែលនិយាយបាទបាទអញ្ចឹងទៅដល់ពេលឥឡូវជួបលោកបណ្ឌិតបានដឹងថាអូមនុស្សយើងទម្លាប់ប្រចាំថ្ងៃហ្នឹងគឺថាវាអាចទីមួយដល់ជោគជ័យហើយអញ្ចឹងអាទម្លាប់7យ៉ាងប្រចាំថ្ងៃហ្នឹងអាហ្នឹងយ៉ាងម៉េចបាទអានឹងគេឲ្យឈ្មោះថា the servant's power of habit បានន័យថាអំណាចនៃអតចរិតទាំង7របស់ដែលអ្នកដឹកនាំឬក៏មហាសទ្ធិនៅក្នុងពិភពលោកហ្នឹងតើពួកហ្នឹងមានលក្ខណៈសម្ងាត់យ៉ាងម៉េចបាទអញ្ចឹងថ្ងៃនេះគឺថាខ្ញុំបើកកកាយនៅទម្លាប់របស់សទ្ធិពិភពលោកអ្នកមានពិភពលោកដូណាល់ត្រាំក៏ដោយសទ្ធិស្វីសក៏ដោយជប៉ុនក៏ដោយមហាក្សត្រជប៉ុនហ៊ីរីហីតូក៏ដោយបាទលោកអាដុលហ៊ីតលែរក៏ដោយអ្នកដែលល្បីឈ្មោះក្នុងពិភពលោកតើគាត់ត្រូវមានអតចរិតបែបម៉េចបាទអតចរិតបែបម៉េចបាទគឺថាសរុបមកគឺថាគេសិក្សាទៅគឺថាគឺមានអតចរិតអំណាចនៃអតចរិតទាំង7បាទអញ្ចឹងបើសិនជាអ្នកណាម្នាក់ដែលចង់ជោគជ័យបាទអ្នកណាម្នាក់ដែលចង់ជោគជ័យគឺគាត់ត្រូវតែបដូរអតចរិតរបស់គាត់ហ្នឹងទាំង7នេះគឺថាបដូរផ្ដាច់ទាល់ធ្វើយ៉ាងម៉េចបដូរទាល់តែបានបាទបាទហើយដូចស្មាតូតោះខ្ញុំខ្លួនឯងតម្រាំបានមកមានក្រុមហ៊ុនខ្លួនឯងអញ្ចឹងគឺថាខ្ញុំមានចរិតគឺថាបដូរអតចរិតហ្នឹងតាំងពីក្មេងមកបាទតាំងពី10ទៅ20ឆ្នាំមុនមកសុំសួរបញ្ជាក់កន្លែងនឹងតិចមកពេលនោះមិនបានដឹងថាខ្លួនឯងហ្នឹងចរិតខ្លួនឯងពីមុនមកយ៉ាងម៉េចហើយត្រូវថាដូចមិនពេលនោះពីមុនឧបមាថាពេលដែលរៀនថ្នាក់ទី10ទី11កាលហ្នឹងយើងប្រឡងបាក់ឌុបណាបាទប្រឡងបាក់ឌុបគិតថាអីមើលទៅបើថាខ្លួនយើងគិតលេខមិនលឿនធ្វើការមិនលឿនញ៉ាំបាយមិនលឿនអញ្ចឹងប្រឡងក៏វាអត់ជាប់ដែរបាទអញ្ចឹងអង្គុយគិតឲ្យខំមែនតើថាពួកគ្មានណាជួយទេវាអត់ឪពុកអត់អីអញ្ចឹងហើយយើងខ្វះលុយក្រីក្រទៀតតើយើងទៅសង្ឃឹមអីអញ្ចឹងមានតែចំណេះមួយទេអញ្ចឹងរៀនឲ្យបានខ្ពស់បាទរៀនឲ្យបានគិតថាខ្លួនឯងត្រូវរៀនឲ្យបានខ្ពស់ហើយគិតថាខ្លួនឯងត្រូវរៀនបកកែដោយថាម្នាក់នៅក្នុងចំណោម20,000នាក់បានអាចប្រឡងជាប់បាន
ដឹងក្បួនគេខ្លះទេគេមានគេប្រាប់ថាខ្លះទៅទេបាទពីមុនមកអត់ដឹងទេអត់ដឹងទេប៉ុន្តែគាត់ថាការគិតខ្លួនឯងបែបហ្នឹងបាទដល់ពេលយើងផ្លាស់ប្ដូរទៅយើងក៏រៀនទៅបានជោគជ័យបាទលេខ1លេខ2ក្នុងសាលាអញ្ចឹងទៅហើយក៏រៀនបកកែហ្នឹងមោះមុតខ្លាំងហើយទៅបន្ទាប់មកស្រាប់តែយើងអមថាយើងចូលចិត្តថាយើងធ្វើអ្វីពីមុនថាវាមិនសូវបានផលយើងត្រូវផ្លាស់ប្ដូរទម្លាប់ធ្វើម៉េចឲ្យវាបានផលអញ្ចឹងណាបាទបាទហើយបន្ទាប់មកខ្ញុំប្ដូរគេថា180អង្សានៅពេលដែលយើងចូលរៀនពេទ្យចេញពីរៀនពេទ្យយើងប្រឡងធ្វើការងារដល់កងគួណាបាទកងគួដើម្បីទៅរៀននៅស្រុកគេហ្នឹងកាលហ្នឹងគឺថាគឺក៏ខ្ញុំមិនបានដឹងអំពីអំណាចនៃអំណាចតចរិតនឹងដែរតែ7អត់ដឹងទេបាទបើអត់ដឹងយើងក៏ខ្ញុំអត់ដឹងប៉ុន្តែលោកសថៃរបស់ស្វីសហ្នឹងលោក Michel Villa ហ្នឹងគាត់យកខ្ញុំទៅរៀនហ្នឹងគឺថាកាលហ្នឹងខ្ញុំប្រឡងបានលេខ1គេថា DX ឯងបន្ទូខ្ពស់ជាងគេបំផុតណាបាទបាទអញ្ចឹងទៅខ្ញុំក៏គឺថាពេលព្រលឹមឡើងបាទព្រលឹមឡើងគឺថាខ្ញុំត្រូវងើបហាត់ប្រានដោយថាម៉ោង4កន្លះខ្ញុំត្រូវងើបហាត់ប្រានណានៅកូឡាឡាំពួររៀននៅកូឡាឡាំពួរណាបាទបាទខ្ញុំត្រូវងើបហាត់ប្រានបន្ទាប់មកខ្ញុំចូលបន្ទប់ទឹកខ្ញុំកំណត់ពេល15នាទី10ទៅ15នាទីកោពុកមាត់កោអីបន្ទាប់មកធ្វើអាហារខ្លួនឯងបាទធ្វើអាហារខ្លួនឯងហើយរៀបចំឯកសារចូលទៅក្នុងកាតាបឬវ៉ាលីនឹងមួយបាទត្រូវដើរចម្ងាយប្រហែលជា3គីឡូម៉ែត្រដើរផងរត់ផងដើរយ៉ាងលឿនផុតធ្វើម៉េចឲ្យដល់អอฟហ្វិសដល់អอฟហ្វិសធ្វើម៉េចឲ្យមុនម៉ោង7មុនម៉ោង7គេឈូតកាតទៅណាលោកជំទាវគេឈូតកាតខ្វាច់ទៅកាលណាយើងក្រោយពីម៉ោងហ្នឹង10ទៅ15នាទីគឺថាមានន័យថាគេយើងតែ3ដងតែ3ដងគឺគេបណ្ដឹងយើងចាញ់អត់បានរៀនហើយអត់បានរៀនដែងដែងវិជាសាស្ត្រអសតមហូបអាហារដែល support ដោយ Swiss នឹងហើយហើយគេដេញយើងមកស្រុកវិញបាទនេះគឺយើងឆ្លងបញ្ចាំងថាអតចរិតរហ័សរហួនដែលជាទម្លាប់ល្អមួយដែលជំរុញឲ្យយើងទទួលបានជោគជ័យក្នុងឆាកជីវិតអញ្ចឹងឥឡូវនិយាយមិញអំណាចវាដល់7នោះឥឡូវអំណាចទី1យើងយល់ឡេះឥឡូវនិយាយពីអំណាចទី2ឥឡូវអំណាចទី1ហ្នឹងបាទដូចខ្ញុំរហ័សហ៊ុនដេកដាល់ឆោអង្គុយទាំងអស់ហ្នឹងធ្វើម៉េចឲ្យរហ័សហ្មងឲ្យរហ័សបាទរហ័សធ្វើការតាំងចូលបន្ទប់ទឹកតាំងពីស្អីស្អីងូតទឹកស្លៀកពាក់អីចឹងបាទដូចនៅកូឡាឡាំពួរអញ្ចឹងបាទពេលហ្នឹងដែលរៀនគឺថាពេលម៉ោង12កន្លះគេប្រាប់ថាឥឡូវដល់យើងចុះមកក្រោមញ៉ាំអាហារបាទញ៉ាំអាហារគេកំណត់ឲ្យយើងរយៈពេលកន្លះម៉ោងទេកន្លះម៉ោងទៅ1ម៉ោងទេតាលើសពីហ្នឹងតាលើសពីហ្នឹងគេរៀនចោលហើយយើងឆូតកាតអត់ទាន់យើងទៅជាអវត្តមានហើយអវត្តមានចាំតែ3ដងគឺគេដេញចាញ់ហ្នឹងបាទបាទហើយគេមិនខ្វល់ទេអ្នកដែលចូលរៀនមួយគ្នារៀនហើយធ្វើការហ្នឹងគឺថាមកពីអង់គ្លេសមកពីអាមេរិកមកពីកាណាដាចូលតបងប្រហែល27អ្នកដល់សម្រាប់ស្រួលចេញចុងក្រោយនៅសល់តែ14អ្នកទេដែលចេញចុងក្រោយបាទនៅរៀនចប់បាទបើអ្នកប្រហែលគឺដេញចេញបាទបាទដេញចេញហេតុអីគឺថាมันអាចគ្រប់គ្រងទៅនឹង power habit នឹងបានហាត់ពុតលូតដំអដែងអតចរិតនឹងបានអញ្ចឹងអតចរិតនៃអំណាចទី1គឺproactive នឹង proactive គេថាធ្វើម៉េចឲ្យរហ័សរហួនតែម្ដងធ្វើស្អីទៅទម្លាប់ឲ្យរហ័សរហួនធ្វើឲ្យម៉ត់ចត់ឲ្យពិសេសបំផុតឲ្យវារហ័សរហួនបាទទី1បាទបាទចរិតទី2យ៉ាងម៉េចដែរបាទចរិតទី2គឺថាចរិតទី2គឺថាការគិតរបស់យើងគឺថា mind center ការគិតរបស់យើងថាកុំទៅគិតរឿងស្អីដែលដោយចៅចាក់ស្មុកណាពីលេខ1រហូតដល់លេខ100នោះបាទយើងគិតរឿងស្អីដែលយើងអាចធ្វើបានរឿងអីដែលយើងអាចធ្វើបានថ្ងៃហ្នឹងរឿងស្អីដែលយើងអាចធ្វើបានថ្ងៃហ្នឹងអូម៉ាថ្ងៃហ្នឹងយើងត្រូវធ្វើអ្វីខ្លះធ្វើកិច្ចការណាមួយបាទឧបមាថា
នៅនឹងអូម៉ាថ្ងៃហ្នឹងយើងត្រូវជួបប្រដែងវិជ្ជបណ្ឌិតប្រមាណអ្នកយើងត្រូវជួបប្រធានមន្ទីរពេទ្យប្រមាណអ្នកឬក៏ជួបតំណាងក្រុមហ៊ុនប្រមាណឬយើងត្រូវមានផែនការរបស់យើងឲ្យច្បាស់បាទយើងកត់នៅក្នុងកាក់ណេយើងមួយសភៅមួយយើងកត់ឲ្យច្បាស់មុននឹងយើងទៅជួបអ្នកហ្នឹងតើយើងសិក្សាពីប្រវត្តិអ្នកហ្នឹងអ្នកហ្នឹងធ្វើស្អីនៅឯណាបាទប្រវត្តិអ្នកហ្នឹងអ្នកហ្នឹងធ្វើអីនៅឯណានៅកន្លែងណាអីកន្លែងណាហើយ power habit នេះនៅក្នុងចំណុចទី2នេះដែល mind center ហ្នឹងគឺថាឬ mind center ឬ mindset នេះបានកំណត់ដែលថាត្រូវជួបគេឲ្យច្បាស់ហ្នឹងគឺអ្នកវិទ្យាសាស្ត្ររបស់ជប៉ុនគាត់បានស្រាវជ្រាវថ្មីគាត់បាននិយាយថាសម័យថ្មីដែលមនុស្សដែលនឹងត្រូវកន្លែងជួបគ្នាហ្នឹងគាត់ថាជួនកាលសម័យអេឡិចត្រូនិកគឺគេប្រើដូចជាកញ្ចក់វ៉ែនតាយើងអញ្ចឹងប៉ុន្តែគេប្រកប់ chip បាទ chip អេឡិចត្រូនិកនៅក្នុងហ្នឹងបាទខ្ញុំជួបលោកជុនធូអញ្ចឹងគាត់ចុចទៅឃើញលោកជុនធូអញ្ចឹងថាមានប្រវត្តិធ្វើអីថ្ងៃប៉ុណ្ណេះប៉ុណ្ណេះមានប្រពន្ធកូនអីចំនួនប្រមាណនៅឯណាអីណាចំណុចខ្លាំងមិនចំណុចខ្សោយយ៉ាងម៉េចហើយតើគាត់ចូលចិត្តស្អីមិនចូលចិត្តស្អីអ្វីគួរនិយាយដើម្បីបានផលនៅកិច្ចការទាំងអស់ហ្នឹងបាទអញ្ចឹងនេះគឺជាចំណុច power habit គឺថាទៅលើកឲ្យច្រើន begin with mindset បាទ mindset program គឺចង់និយាយថានៅក្នុងខួរក្បាលយើងហ្នឹងតើនៅថ្ងៃហ្នឹងយើងទម្លាប់របស់យើងយើងគិតអីយើងត្រូវធ្វើអ្វីហើយឲ្យគិតវាឲ្យបានត្រឹមត្រូវកុំធ្វើអ្វីដែលយើងធ្វើវាមិនបានណាអ្វីដែលធ្វើមិនបានគិតរឿងដែលយើងអាចធ្វើបានគិតរឿងសាមញ្ញដែលយើងអាចធ្វើបានឧបមាថាលោកអុកញ៉ាម្នាក់គាត់ត្រូវសង់ទីក្រុងមួយគាត់ថាអូទីក្រុងហ្នឹងធំណាស់ចំណាយលុយអីរាប់ពាន់លានដុល្លារអីចេះបាទទីបំផុតទៅអាលុយរាប់ពាន់លានដុល្លារហ្នឹងក៏វាអត់ធ្លាក់អីក៏វាអត់ធ្លាក់អីក៏វាអត់ធ្លាក់គម្រោងនៅអត់ធ្លាក់ចំណាយទៅលើ head office ចំណាយលើអីក៏ច្រើនអីខ្លះក៏គាត់ពាណិជ្ជកម្មអីច្រើនក៏គាត់អាចបែងក្រាបស៊ីដែរអញ្ចឹងគេនៅក្នុងគម្រោងធំហ្នឹងគេគិតគម្រោងធំហ្នឹងហើយប៉ុន្តែគឺតើចាប់ផ្ដើមពីចំណុចណាមួយសិនចំណុចតូចមួយសិនបាទ mindset ហ្នឹងណាបាទចាប់ផ្ដើមពីចំណុចណាហើយធ្វើអាចំណុចហ្នឹងឲ្យវាជោគជ័យសិនមកបាទឲ្យជោគជ័យសិនបាទជោគជ័យសិនចាំបន្តទៅចំណុចទី2ទី3ទី4រហូតដល់ចំណុចលេខ100បាទបើសិនជាយើងធ្វើអាតូចនឹងមិនបានជោគជ័យផងតើយើងទៅធ្វើអាធំនឹងមិនជោគជ័យអញ្ចឹងគិតអារឿងទូចនឹងសិនគិតរឿងចំណុចចាប់ផ្ដើមនឹងសិនបាទនេះគឺជាទម្លាប់ទី2បាទជាទម្លាប់ទី2កុំគិតតែរឿងធំរវើរវាយហើយមិនចាប់ផ្ដើមធ្វើអ្វីនៅក្នុងថ្ងៃនេះបាទអត់ចាប់ផ្ដើមធ្វើទេបាទចុះចំណុចទី3បាទចំណុចទី3បាទអតអំណាចអំណាចអតចរិតទី3បាទចំណុចទី3គឺថាគេឲ្យឈ្មោះថា put first thing first ចង់និយាយថាគិតអំពីពេលវេលាគិតអំពីពេលវេលាដែលយើងធ្វើហើយគិតអំពីផលដែលយើងធ្វើបានហ្នឹង put first thing first put first thing firstបាទ put first thing first ចង់និយាយថាថាម៉េចហ្នឹងបាទចង់និយាយថាយើងត្រូវតែដាក់កិច្ចការណាមួយដែលយើងធ្វើហ្នឹងហើយធ្វើហ្នឹងបានផលចំនួនប្រមាណបាទធ្វើហ្នឹងបានផលស្អីខ្លះឧបមាថាលោកជុនធូធ្វើស្រែទៅលើដីចំនួន100ហិកតាបាទ100ហិកតាត្រូវប្រើកម្មករចំនួនប្រមាណប្រើត្រាក់ទ័រចំនួនប្រមាណប្រើទឹកនឹងចំនួនប្រមាណអ្នកណាអ្នកស្រោចហើយពេលវេលានឹងបានផលនឹងប៉ុណ្ណឹងតើវាស័ក្តិសមនឹងការចំណាយនឹងចំណូលដែរអត់បាទហ្នឹងគឺមានន័យអញ្ចឹង
គឺគិតឲ្យវាច្បាស់លាស់នៅក្នុងចំណុចហ្នឹងណាបាទបាទបាទហើយឧបមាថាឥឡូវនិយាយថាសាមញ្ញទៅចុះថាប្រសិនបើយើងធ្វើបិចនឹងមួយបាទបើសិនយើងធ្វើបិចនឹងមួយតើយើងត្រូវប្រើវត្ថុធាតុដើមហ្នឹងចំនួនប្រមាណប្រើអានេះក្រមមេហ្នឹងអស់តម្លៃប្រមាណអានេះអស់ប្រមាណអានេះអស់ប្រមាណនេះអស់ប្រមាណសរុបទៅបានប្រមាណហើយលក់ចេញចំនួនប្រមាណគិតពីរឿងផលដែលយើងធ្វើហ្នឹងបាទយើងមិនចាំបាច់ថាអូយើងស្ាប់ថាយើងគិតថាអេចាប់ផ្ដើមឡើងធ្វើលេង100បិចហ្នឹងអឺបិចទី1រហូតដល់100អញ្ចឹងវាត្រូវមាន100កម្រងដែរថាយើងចាប់អាកម្រងកិច្ចការទាំងអស់ហ្នឹងគ្រប់គ្រងបានទេគ្រប់គ្រងអត់បានទេត្រូវចាប់ផ្ដើមអាកម្រងទី1ហ្នឹងសិនឲ្យវាជោគជ័យសិនអូកម្រងទី1ហ្នឹងតើមានប្រូក្រាម marketing វាស្អីខ្លះបន្ទាប់មក material វាប្រើអីខ្លះកម្មកនៅឯណាស្អីនៅឯណាយកទៅលក់កន្លែងណាអ្នកណាអ្នកទិញតើបានផលចំណេញប្រមាណបាទគឺមានន័យអញ្ចឹងបាទគឺថាឲ្យវាច្បាស់លាស់បាទឲ្យច្បាស់លាស់បាទហើយនេះចំណុចទី3ហ្នឹងបាទចំណុចទី3ទម្លាប់វាថាដាក់កិច្ចការអីមួយត្រូវគិតត្រូវគុណគូវាឲ្យបានអត់ល្អអត់ល្អដឹងលទ្ធផលជាមុនបាទបាទហ្នឹងហើយស្គាល់លទ្ធផលជាមុនដឹងលទ្ធផលជាមុនបាទស្គាល់ឲ្យច្បាស់ថានេះត្រូវធ្វើអញ្ចឹងត្រូវឲ្យបានលុយចំនួនប៉ុណ្ណេះចំណេញចំនួនប៉ុណ្ណេះខាតចំនួនប៉ុណ្ណេះហើយបើគិតទៅតែខាតទេបោះចោលអត់ធ្វើណាបាទអត់មែនជារឿងសម័យទេគេថាគិតឲ្យវាច្បាស់បាទទម្លាប់គិតហ្នឹងត្រូវរៀនក្បួនធ្វើផែនការទៀតបាទហ្នឹងគឺក្បួនផែនការអញ្ចឹងផែនការបាទអញ្ចឹងដូចជាប្រទេសជប៉ុនក៏ដោយប្រទេសអ៊ីស្រាអែលក៏ដោយអាមេរិកក៏ដោយបារាំងក៏ដោយវាមុននឹងធ្វើអីមួយគឺវាចុះសិក្សាសិនបាទចុះសិក្សាឧបមាដូចផ្សារអ៊ីអនយើងអញ្ចឹងអ៊ីអនទី1អ៊ីអនទី2មុននៅបង្កើតអ៊ីអនហ្នឹងជប៉ុនគាត់មកសិក្សាមិនក៏5ខែបាទ2ឆ្នាំមុនណាសម្រាប់តែទម្លាក់លុយ250លានដុល្លារទៅលើអ៊ីអនទី1បន្ទាប់មកអ៊ីអនទី2ហ្នឹងបាទគាត់សិក្សាឲ្យទីផ្សារស្រុកខ្មែរត្រូវការអីអីអីសិក្សាអំពីអាដាមកតេមនុស្សខ្មែរគិតយ៉ាងម៉េចយ៉ាងម៉េចមិញសិក្សាអស់ហើយបានគាត់ចាប់ផ្ដើមសង់ឃើញនៅពេលគាត់ចាប់ផ្ដើមសង់ហើយជោគជ័យរបស់គាត់មែនណាជោគជ័យរបស់គាត់មែនហើយទីផ្សាររបស់ខ្មែរមួយចំនួនដែលអត់បានសិក្សាក៏ដួលរលំឃើញទេគាត់ដួលរលំឬក៏គាត់លក់ហ្នឹងចង់និយាយថាការលក់ចុះរហូតដល់ 30% អញ្ចឹងទៅទីផ្សារដែល supermarket ដែលធ្វើប្រកួតជាមួយនឹង Aeon ហ្នឹងបាទអញ្ចឹងគឺគេគិតមុនបាទគិតមុនបាទPower Habit ទី4បាទទី4គឺថាអំណាចនៃអតចរិតទី4គឺថា Think Win Win បាទបាទ Win Win ដែលខ្ញុំបានរៀបរាប់ពីខាងមុនគឺថាមានខ្ញុំបាននិយាយអំពីបុគ្គលប្រាក់បុគ្គលប្រាក់បុគ្គលមាសបុគ្គលសម្រិតបុគ្គលស្ពាន់ហ្នឹងបាទណាបាទអញ្ចឹង win win គឺជាអតចរិតនៅក្នុងបុគ្គលប្រាក់ហើយនិងបុគ្គលមាសបាទបាទបុគ្គលមាស double win ហើយ win win គឺជាបុគ្គលប្រាក់ណាបាទបាទបាទបុគ្គលប្រាក់បានន័យថាជាគំនិតដែលត្រូវគិតគូរឲ្យមាន balanceឲ្យមាន balance បានន័យថាផលប្រយោជន៍ទាំងសងខាងឲ្យមានឲ្យផ្ដល់ប្រយោជន៍គ្នាឲ្យមានតុល្យភាពឲ្យតុល្យភាពសងខាងឧបមាថាឥឡូវរោងចក្រខ្ញុំនិយាយថាឥឡូវរោងចក្រស្ករសមួយចុះបាទរោងចក្រស្ករសមួយចុះស្ាប់តែគាត់បង្កើតរោងចក្រស្ករសហ្នឹងស្ាប់បន្ទាប់មកគាត់ក៏គាត់អត់ធ្វើអាងសម្រាប់ចំអាទឹកស្អុយដែលចេញពីស្ករហ្នឹងទេឲ្យបានល្អគាត់បង្ហូរចូលទៅក្នុងទឹកទន្លេទៅហើយធ្វើឲ្យអាទឹកទន្លេហ្នឹងវាស្អុយឬក៏វាបកកទៅជាគីមីហើយធ្វើឲ្យត្រីហ្នឹងស្លាប់ហើយមនុស្សញ៉ាំត្រីហ្នឹងក៏វាឈឺដែរវាស្លាប់ហើយធ្វើឲ្យអស់លុយច្រើនទៅដល់មន្ទីរពេទ្យបាទដល់មន្ទីរពេទ្យអាហ្នឹងឲ្យឈ្មោះ social responsibility ការទទួលខុសត្រូវនៃសង្គមហ្នឹងគឺមានន័យថាថាកែរោងចក្រហ្នឹងគឺគាត់អត់បានគិតអំពី social balance បានន័យថាឲ្យមានbalance តុល្យភាពនៅក្នុង
អ្វីចំនួនដែលគាត់ធ្វើហ្នឹងគាត់បានប្រាក់ចំណូលគាត់បានប្រាក់ចំណូលទៅគាត់ប៉ុន្តែអ្នកដតីមានអ្នកដតីគាត់មាននេះគាត់ខូចខាតគាត់ខូចខាតអញ្ចឹងនៅក្នុងក្នុងចំនួនហើយចឹងបើសិនជាករណីចឹងហូចជារដ្ឋាភិបាលប្រទេសគេដូចជាអាមេរិកក៏ដោយអូស្ត្រាលីបារាំងក៏ដោយខ្មែរយើងក៏ដោយគឺគេអាចប្តឹងបាទគេអាចប្តឹងថាកែនឹងបានថាថាកែនឹងធ្វើឲ្យខូចខាតអញ្ចឹងចំនួនរបស់គាត់ធ្វើបរាជ័យអញ្ចឹងណាបាទតែរដ្ឋាភិបាលប្តឹងទៅគឺថាចំនួនរបស់គាត់គឺត្រូវតែបរាជ័យអរគុណលោកបណ្ឌិតដែលសារពេលវេលាដល់វគ្គទី1ដល់នាទីកំណត់ទៅហើយហើយចំណុចទី4នេះខ្ញុំបានចាប់អារម្មណ៍ខ្លះត້ອງថានៅពេលបច្ចុប្បន្នខ្ញុំឃើញថាអ្នកចំនួនយើងភាគច្រើនគាត់យល់ដឹងតាក់ទងនឹងពាក្យ CSR CSR គេហៅ Corporate Social Responsibility ឬក៏សហការចូលរួមទទួលខុសត្រូវសង្គមជាមួយគ្នាអញ្ចឹងពេលណាគាត់សហការចូលរួមទទួលខុសត្រូវសង្គមជាមួយគ្នាធ្វើឲ្យគេឈ្មោះក្រុមហ៊ុនរបស់គាត់នឹងកាន់តែមានការទទួលស្គាល់ពីសង្គមហើយអញ្ចឹងមានការចូលចិត្តទិញរបស់ទិញផលិតផលរបស់គាត់ដែរអាហ្នឹងវាជាមួយគ្នាបាទ win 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 ជាមួយគ្នាបាទ win win បាទនៅអាមេរិកកាំងក៏ដោយនៅស្រុកដូចជាស្រុកខ្មែរដូចអត់ឃើញដូរទេដូចថាឥឡូវគាត់ទិញទូរស័ព្ទអីមកថា iPhone អញ្ចឹងចាប់ហើយថ្ម iPhone ថាថ្មហ្នឹងខុសហើយផ្ទុះអញ្ចឹងបាទអញ្ចឹងគេត្រូវមាន policy return មកវិញទាំងអស់ចូលរោងចក្រអញ្ចឹងក្រុមហ៊ុនត្រូវតែសងទៅលើអតិថិជនអាហ្នឹងឯងវិញវិញគឺជាសិលធម៌អ្នកឯងយកលុយគេអ្នកឯងយកលុយគេអញ្ចឹងអ្នកឯងត្រូវតែសងរបស់ទៅឲ្យគេវិញបាទបាទបាទអរគុណនឹងពេលនេះការអនុញ្ញាតសម្រាប់មួយផ្លិតសិនបាទសាបៀកដែលល្អគ្មានគូប្រៀបមកគំលៀមឆ្នាំទ្រនប់មកអេកស្ត្រាថ្មីក្លិនតិចការពារមានប្រសិទ្ធភាពអវងអើយចង់ភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានខំផែនឆ្នាំពណ៌ជាតិទូរទស្សនិកជនជាទីគោរពនៅក្នុងវគ្គទី1បណ្ឌិតសំហេងបាននិយាយអំណាចចំនួន4អំណាចនៃអតចរិតប្រចាំថ្ងៃដែលសកម្មភាពប្រចាំថ្ងៃនៅក្នុងជីវភាពរស់នៅឯគ្រប់ផ្ទះសម្បែងប្រចាំថ្ងៃនេះគឺថាអតចរិត7យ៉ាងដែលត្រូវគិតពិចារណាហើយអតចរិតទាំងអស់នោះហើយវានាំឲ្យយើងបរាជ័យឬក៏ជោគជ័យអញ្ចឹងណាបាទឥឡូវខ្ញុំលោកបណ្ឌិតនៅក្នុងវគ្គទី1លោកបណ្ឌិតមានប្រសាសន៍ថាអតចរិតមនុស្សដែលយឺតស្ទក់ធ្វើការអ្វីមិនលះហាលហួននឹងធ្វើកែឲ្យមកលះហាលហួនបាទព្រោះអាចរឹកស្ទក់ចរឹកយឺតនឹងហើយធ្វើឲ្យយើងអត់មានផលិតភាពហើយខាតដោយមិនដឹងខ្លួនបាទខាតដឹងខ្លួនតាំងពីស្លៀកពាក់ដេកដើរឈរអង្គុយគ្រូមីងគឺថាស្លៀកពាក់ធ្វើម៉េចឲ្យវាដូចកូនកំពុងកំឡុងអញ្ចឹងបាទទី2បើថាគិតកុំគិតរវើរវាយរហូតហើយរហូតដល់មិនដឹងថាត្រូវចាប់ផ្ដើមកិច្ចការទៅពេលណាអត់ដឹងថាត្រូវធ្វើស្អីធ្វើស្អីទេគិតទៅពីគិតរវើរវាយរហូតអត់ដឹងថាត្រូវចាប់ផ្ដើមពីចំណុចទី1ទី2ទី3ទី4ទី5ហ្នឹងអត់ដឹងថាត្រូវធ្វើយ៉ាងម៉េចធ្វើយ៉ាងម៉េចគិតទៅរវើរវាយរហូតគិតទៅរវើរវាយគឺឈប់អាមានគំនិតរវើរវាយអត់ប្រយោជន៍ហ្នឹងយើងកុំគិតអីវាច្បាស់បាទបាទអាហ្នឹងលើជាចំណុចទីដល់ចំណុចមួយទៀតថាបើសិនយើងធ្វើកិច្ចការអីកុំលោបយកប្រយោជន៍ទៅម្នាក់ឯងត្រូវចែកប្រយោជន៍ឲ្យអ្នកនៃជុំវិញខ្លួនហ្នឹងឲ្យគេបានប្រយោជន៍ដែរហ្នឹងវិញវិញបាទវិញវិញគេជាឈ្មោះថាប្រើចេះឲ្យចេះប្រើយុទ្ធសាស្ត្រឈ្នះឈ្នះក្នុងចំនួនក៏ចឹងដែរកុំថាយើងតបគេមួយដៃផាំងទៅគេស្លាប់បាត់ចឹងទៅហើយចឹងទៅយើងឈ្នះតែឯងចឹងអត់ទេថាណាគាត់ត្រូវឈ្នះដែរគាត់ឈ្នះចំណុចអីយើងឈ្នះក្នុងចំណុចអីចឹងទៅវាបានសុកទាំងអស់គ្នាអញ្ចឹងណាបាទហើយចំណុចមួយទៀតគឺថាបើថាដាក់កិច្ចការឲ្យមួយធ្វើត្រូវគិតពីដើមរហូតដល់ចប់ឲ្យដឹងលទ្ធផលជាមុនអានេះដូចវានៅក្នុងផែនការបាទនៅក្នុងផែនការក្នុងអាជីវកម្មចំនួនត្រូវតែមានផែនការច្បាស់លាស់បាទត្រូវមានផែនការច្បាស់លាស់ត្រូវសិក្សា planning មុនអីមុនអីមុនហើយត្រូវចាប់ដើមពេលណាចាប់ដើមពេលណាចំណាយអស់ប្រមាណបានផលចំនួនប្រមាណអីប្រមាណបាទបាទបាទចឹងឥឡូវអំណាចទី5នៅពេលនេះចង់ដឹងអំណាចទី5មានសល់អំណាច3ទៀតដែលអំណាចអតចរិតនៅក្នុងអំណាចអតចរិតទី5គឺថាដំបូងគឺថាយើងត្រូវស្ដាប់ឲ្យបានច្រើនបាទស
ស្ដាប់ឲ្យបានច្រើនអ្នកណាក៏ដោយដែលនិយាយជាមួយយើងយើងស្ដាប់សិនស្ដាប់គាត់ចង់និយាយពីស្អីបន្ទាប់មកយើងវិភាគវិភាគថាគាត់នឹងចង់បានស្អីហើយបន្ទាប់មកយើងបានចេញនៅពាក្យសម្ដីថាអូអានេះគួរដោះស្រាយរបៀបនេះធ្វើរបៀបនេះធ្វើរបៀបនេះបាទគឺថាយើងមិនអាចទៅនិយាយថាអត់ទេខ្ញុំត្រូវចេះចេះចេះហើយយើងអត់ស្ដាប់គាត់អត់ទេគឺយើងអតចរិតអ្នកដឹកនាំគឺត្រូវតែស្ដាប់សិនបាទទោះបីនៅជប៉ុនគាត់ប្រើ theory z គឺថាទ្រឹស្ដី z ហ្នឹងបានន័យថាគាត់ត្រូវស្ដាប់តាំងពីអ្នកជូតសម្រាមឬជូតអត់ឬក៏អ្នកបោះថ្នល់នឹងឡើងទៅបាទបាទ theory z ពីខាងលើមកខាងក្រោមពីនាយករដ្ឋមន្ត្រីមកផ្នែកខាងក្រោមនឹងត្រូវដឹងថាតើអ្នកខាងក្រោមនឹងគាត់ធ្វើអីបានប្រាក់ខែចំនួនប្រមាណគាត់រស់នៅណាដេកនៅតណាអីណាប្រពន្ធកូននឹងបានស្អីទៅរៀនអីទៅរៀនអានេះគឺចង់និយាយថាគាត់ត្រូវស្ដាប់គ្រប់ corner នៃសង្គមហ្នឹងគ្រប់ចំណុចនៃសង្គមដែលគាត់ត្រូវស្ដាប់គ្រប់ជ្រុងជ្រោយបាទគ្រប់ជ្រុងជ្រោយបាទគ្រប់ជ្រុងជ្រោយហ្នឹងហើយហ្នឹងហើយអានេះគឺអំណាចអតចរិតទី5បាទអំណាចអតចរិតទី5ហើយរហូតដល់អំណាចអតចរិតទី6គេឲ្យឈ្មោះថា synergies បានន័យថាយើងធ្វើយ៉ាងម៉េចឲ្យវាមានធម្មពលនៅក្នុងក្រុមហ៊ុនក្រុមគ្រួសារហើយនិងសង្គមបាទធម្មពលនឹងកើតឡើងពីស្អីធម្មពលកើតឡើងអំពីសេចក្តីទុកចិត្តសេចក្តីទុកចិត្តដោយសហការីសហការនេះយើងទុកចិត្តផ្ដាល់គាត់ធ្វើណាអូលោកខ្ញុំអញ្ជើញឲ្យលោកធ្វើកិច្ចការនេះលោកខ្ញុំបកគលលោកធ្វើកិច្ចការនេះលោកធ្វើកិច្ចការនេះលោកទទួលខុសត្រូវកិច្ចការនេះនេះគឺជា lesser fair leadership គឺជាការដឹកនាំមួយគេថាផ្ដាល់សេរីភាពទៅឲ្យមនុស្សគិតទៅឲ្យមនុស្សធ្វើការបាទអញ្ចឹងគឺបានផលមកវិញគឺថាអ្នកដែលនៅក្រោមប្រកបយើងហ្នឹងគឺគាត់មានការសบายចិត្តបាទគាត់មានការសบายចិត្តនឹងអ្វីដែលជាដែលយើងដឹកនាំគាត់ដែលយើងប្រាប់គាត់ហ្នឹងបាទព្រោះយើងទុកចិត្តគាត់យើងផ្ដល់ការងារឲ្យគាត់ធ្វើប៉ុន្តែក្នុងហ្នឹងក៏យើងត្រូវតាមមើលគាត់ដែរគាត់ទេធ្វើហ្នឹងបានលុយចំនួនប្រមាណលុយហ្នឹងថ្ងៃប៉ុណ្ណេះចូលទៅតាខ្លះក៏យើងតាមមើលប៉ុន្តែយើងត្រូវផ្ដល់ការទុកចិត្តឲ្យគាត់នេះគឺជា spirit គឺថាគឺជា soul and spirit ណាគឺជាព្រលឹងនៃក្រុមហ៊ុនជាព្រលឹងនៃក្រុមហ៊ុនព្រលឹងនៃអង្គការព្រលឹងនៃប្រធានដែលគាត់ផ្ដល់ឲ្យនឹងកូនចៅគាត់ណាបាទវាអាចនិយាយថាផ្ដល់បារមីឲ្យបាទដូចផ្ទេរបារមីអញ្ចឹងបារមីយើងនិយាយតែសាមញ្ញចាបាទហើយចោះចំណុចចុងក្រោយបាទចំណុចចុងក្រោយខ្ញុំលើកពី synergy នឹងទៀតបាទ synergy យើងឃើញនៅពេលដែលលោកដូចថាខ្មែរយើងក៏ដោយនាយករដ្ឋមន្ត្រីខ្មែរយើងក៏ដោយជប៉ុនក៏ដោយអាមេរិកក៏ដោយនៅពេលដែលយើងជួបគ្នាដូចជាប្រជុំនៅភ្នំពេញគេច្រើនប្រជុំហើយគេយកដៃមកបកាកស្មាគ្នាហ្នឹងហើយគេ working picture បានន័យថាគេថតរូបមកក្រឹកចឹងទៅអាហ្នឹង working picture ណាបានន័យថារូបថតការងារបាទរូបថតការងារថាយើងទាំងអស់គ្នាហ្នឹងគេថាផ្ដល់នៅការទុកចិត្តគ្នាស្រឡាញ់គ្នារាប់អានគ្នាក្នុងផលប្រយោជន៍គ្នាទៅវិញទៅមកអានឹង spiritual synergy មែនទេ synergy គឺឬមួយក៏យើងនិយាយថារូបរួមស្មារតីគ្នាបាទជាស្មារតីរូបរួមគ្នាបាទស្មារតីរូបរួមបាទស្មារតីរូបរួមគ្នាចំណុចទី7បាទចំណុចទី7គឺថាគេឲ្យឈ្មោះថា Sharpen the Saw បានន័យថាសម្រួចធ្មេញរណាសំលៀងឆាបរណាបាទឆាបរណាឆាបរណាយើងឃើញធ្មេញរណាវាច្រើនបាទបាទធ្មេញរណាមានធ្មេញទី1ទី2 100រាប់រយធ្មេញឯណោះបាទអញ្ចឹងយើងត្រូវសម្រួចធ្មេញរណាណាសម្រួចធ្មេញរណាហ្នឹងគឺគេចង់និយាយអំពីយើងត្រូវឲ្យវាមានបាឡង់ណាបាឡង់បានន័យថាជញ្ជីង
ស្មារមួយបាទចិញ្ចင်းស្មារមួយចិញ្ចင်းសង្គមណាចិញ្ចင်းសង្គមធ្វើម៉េចឲ្យវាបានស្មារការគិតរបស់យើងធ្វើម៉េចឲ្យវាបានត្រឹមត្រូវណាបាទដូចជាថ្ងៃមុនយើងបាននិយាយអំពីអញ្ចឹងក្នុងចំណុចទី7គឺយើងមិនថាយើងខ្មែរយើងគ្មាននោះទេគឺថាខ្មែរយើងមានតាំងពីសម័យជ័យវរ្ម័នទី7មកព្រោះថានៅពេលដែលលោកស្រីដើរចូលទៅខ្លោងទ្វារប្រាសាទបាយ័នអង្គរធំពេលយើងដើរទៅនៅខាងស្ដាំដៃមានយៈកាន់ស្ដេចនាគរាជហើយនៅខាងឆ្វេងដៃមានយៈកាន់សំទោសទេវតាកាន់នាគរាជហូចដល់ពេលនៅខ្លោងទ្វារកណ្ដាលគឺថាមានព្រះព្រំមុខ4បាទព្រះព្រំមុខ4អញ្ចឹងមានន័យថាសាផិនដសរគឺមានន័យអញ្ចឹងគឺថាសម្រួចថ្មិញអាណាហ្នឹងគឺថាគឺយើងធ្វើយ៉ាងម៉េចក៏ដោយឲ្យវាមានជីងជីងមួយស្មើធ្វើកុំឲ្យវាលំអៀងមកខាងទៅមកខាងណាដំណោះស្រាយហ្នឹងគឺជាដំណោះស្រាយដែលphilosophy មួយទស្សនវិជ្ជាមួយគេថាមនុស្សទូទាំងសកលលោកទទួលយកបានមិនថាធម្មជាតិសត្វលោកឬក៏ជាតិណាគឺថាឲ្យតែគាត់ឃើញថាជីងជីងហ្នឹងវាស្មើហើយគាត់ថាអូខេខ្ញុំទទួលយកហើយខ្ញុំទទួលយកបានអញ្ចឹងដំណោះស្រាយអ្វីក៏ដោយគឺឈរទៅលើជីងជីងស្មើនឹងឯងបាទជីងជីងស្មើនឹងឯងបាទអញ្ចឹងមានន័យថាខ្ញុំដូចជាឆ្ងល់ឆាប់ថ្មីរណាមនេះយើងឆាប់ឲ្យមុតដើម្បីយើងទៅឲ្យបានលទ្ធផលច្រើនជាងមុនតែលោកមនុស្សបែរជានិយាយរឿងបាឡែនបឡង់ទល់រយៈពេលមានបាទថ្មីរណាមានច្រើនចង់និយាយថាថ្មីរណាមួយធ្វើកិច្ចការមួយបាទហើយត្រូវឆាប់ជាមួយថ្មីរណាទៀតឆាប់ថ្មីហ្នឹងឲ្យវាស្មើមិនអាចថ្មីមួយហ្នឹងលើសថ្មីមួយខ្លីថ្មីមួយវែងបានទេបាទបាទបើថ្មីមួយខ្លីវិញមកមិនទៅមកអត់រួចទេវាតាក់បាទវាតាក់នឹងជាប់នៅហ្នឹងបាទអញ្ចឹងធ្វើម៉េចធ្វើឲ្យថ្មីហ្នឹងវាស្មើគ្នាបាទបាទ balance បាទអរគុណលោកមន្តបាទអរគុណអរគុណបាទបាទឆ្លើយទៅនឹងសំណួរតាក់ទងទៅនឹងអតចរិតរស់នៅប្រចាំថ្ងៃជីវភាពប្រចាំថ្ងៃហើយខ្ញុំសប្បាយចិត្តដែរដោយសារទម្លាប់ទាំងអស់ហ្នឹងកាលពីមុននិយាយទៅម្នាក់មានទម្លាប់គ្រប់គ្នាទម្លាប់ទាំងអស់ហ្នឹងគ្រាន់តែយើងផ្លាស់ប្ដូរការគិតរបស់យើងមកវិញបច្ចុប្បន្នគេហៅថាផ្នត់គំនិតមួយម៉ាត់ហ្នឹងតើ mindset ណាលោកមន្តនិយាយថា mindset តើផ្នត់គំនិតនឹងថាផ្នត់គំនិតគិតយ៉ាងម៉េចទម្លាប់អតចរិតយ៉ាងម៉េចដើម្បីឲ្យខ្លាចជាម្នាក់មានលុយកាក់ទ្រព្យសម្បត្តិហើយឡើងទៅជាឋានៈដឹកនាំបាទអង្គភាពឬក៏ឋានៈដឹកនាំប្រទេសបានហ្នឹងគឺថាយើងក៏មិនដឹងប៉ុន្តែតាំងកពិតទម្លាប់ទៅ7យ៉ាងសោះដែលអាចឲ្យយើងខ្លាយជាអ្នកមានទ្រព្យសម្បត្តិហ្នឹងឡើងធ្វើជាមេដឹកនាំបានប៉ុន្តែ7នេះគឺបើសិនជាយើងយកទៅបំបែកទៅរៀនច្រើនទៀតអញ្ចឹងគាត់ថាជា goal សំខាន់ហើយនៅពេលនេះខ្ញុំបាទជួនធូរជាមួយបណ្ឌិតសំហេងជម្រាបលាពីទស្សនិកជនតែត្រឹមនេះបាទ